ដែលជាអ្នកតំណាងចិនត្រៃអតីតប្រទេសហ្វីលីពីននៃអង្គការសហប្រជាជាតិហើយនឹង
ហើយជាតំណាងតំណាងចិនត្រៃមកពីប្រវត្តិរូបដ៏រុងរឿងហើយនឹងចៅក្រមតឡាការកម្ពុជានៃហ្វីលីពីនគាត់ឈ្មោះមកមកពីអាហ្វ្រិកាប្រទេសខាងត្បូងហើយគាត់ជាតឡាការមេចៅក្រមតឡាការនៅតឡាការរដ្ឋធម្មនុញ្ញរបស់ប្រទេសសៅអាហ្វ្រិកាសម្រាប់ហេតុផលល្អដល់គឺពិសេសសម្រាប់ប្រទេសហ្នឹង ហើយផ្នែកថ្មីរបស់ខ្ញុំគាត់ឈ្មោះ Helen មករជាមកពីប្រទេសណៃជេរីាគាត់ជាចៅក្រមតឡាការអ៊ូទើនៅក្នុងប្រទេសណៃជេរីាហើយដល់យើងអាចដឹងថាតួនាទីគាត់អីខ្លះនៅពេលខ្ញុំជាមេចៅក្រមនៅជានៅគឺខ្ញុំកាន់នៅគាត់កាន់តួនាទីនឹងនៅក្នុងប្រទេសគាត់ដូចខ្ញុំកាន់នឹងនៅប្រទេសណៃជេរីានឹង អ្វីដែលគួរឲ្យកត់សម្គាល់អំពីស្ត្រីនេះគាត់បានជាស្ត្រីមេម៉ាយក្នុងដើមពេលក្នុងពេលឆាប់ពេលកូននៅហើយគាត់នៅចិញ្ចឹមកូនតែម្នាក់ឯងអាចយកឈ្នះនៅឧបសគ្គទាំងអស់ដែលមានក្នុងការគាត់បានខ្លាយទៅជារកមមទៅខាងប្រព័ន្ធតុលាការនឹងហើយសូម ប្រធានបទសន្និសិទយើងគឺថាច្បាប់នៃសាសនាហើយនិងស្ថិរភាពសង្គមយើងចាប់ផ្ដើមនឹងសួរសំណួរទី1ក៏នឹងទៅចូលទៅតាមលំរាប់ពីប្រទេសសៅអាហ្វ្រិកាហើយមកហ្វីលីពីនហើយទៅប្រទេសណៃជេរីាសាសនាគឺផ្លាស់ប្តូរគ្នាទៅតាមកម្លាំងរៀងខ្លួនហើយបានប៉ះពាល់ទៅលើសង្គម អ្វីដែលស្ថានភាពអ្វីខ្លះមាននៅក្នុងប្រទេសអ្នកឬក៏សាសនាកើនឡើងឬក៏បន្ថយនៅស្ថិរភាពសង្គមអញ្ចឹងសូមឲ្យចៅក្រមឆ្លើយនៅពេលប្រទេសសាវអាហ្វ្រិកបានខ្លាយទៅជារដ្ឋធម្មនុញ្ញជាធិបតេយ្យគេថាមានបញ្ហានៅក្នុងសាសនានៅក្នុងប្រទេសរបស់ខ្ញុំថាអ្វីដែល ទៅនៅទីថ្មីហើយក៏បានដោះស្រាយទៅជារីកចម្រើនហើយមានពេញនៅកន្លែងដែលទំនេរនៅក្នុងក្រុមដែលគេនៅហើយគឺរបៀបវរៈសិលធម៌គឺបានបង្កើនឡើងដោយសារក្រុមសាសនានៅប្រទេសអាហ្វ្រិកដែលរកឃើញវិធីដើម្បីធ្វើសាមគ្គីគ្នាហើយគោរពនៅភាពខុសគ្នានៅក្នុងទំនាក់ទំនងសាសនាផ្សេងៗក្រុមហើយពួកគេអាចប៉ះពាល់ពីម្ដងម្ដងទៅម្ដងសម្រាប់រឿងដ៏ល្អសម្រាប់ប្រទេសសៅអាហ្វ្រិកា សូមអរគុណសម្រួលសំណួរខ្ញុំចង់ឆ្លើយចម្លើយតើដោយតទៅនេះយើងនឹងថាប្រវត្តិនៃប្រជាជនបង្រៀនយើងថាអំពីតំបន់របស់យើងច្បាប់ក្បួនច្បាប់ហើយនិងសាសនាគឺជាឧបករណ៍ដ៏មានប្រសិទ្ធភាពដើម្បីលើកកម្ពស់ស្ថិរភាពសង្គមហើយម្យ៉ាងវិញទៀតនៅក្នុងសាសនា ហើយដោយសារហើយនឹងស្ថិរភាពសង្គមនឹងបង្កើតឡើងពេលយើងបូកសំចូលគ្នាទាំងពីរនេះហើយនឹងទទួលស្គាល់នៅបរិណភាពហើយនឹងឯករាជ្យភាពប្រទេសហ្វីលីពីនជាស្ថានភាពពិសេសសាសនាឥឡូវនេះបានចូលគ្នាបង្កើនការសកម្មភាព ហើយនឹងបរិណភាពដ៏សំខាន់ហេតុអ្វីបានសារធម្មនុញ្ញរបស់យើងបានផ្ដល់នៅការចូលរួមចំណែកហើយនឹងទទួលបាននឹង
Hai mình tha mình cua miền sasna na đại chia sasna đồ bà rùa tê hay nâng miền sở rời phiếp khlong ca anu vọt chùm nưa xanh xanh tam chất hay nâng vay khnhâm tha thoa mình đại chợ bà rùa bà tê Philippines đại quam trò ca bia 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 bà dạ ca bà than hay nâng mô lợi than cử nây chùm nưa rồi nẹ bằng cát នៅគឺបពវកថានៅបពវកនៅសន្តិរដ្ឋធម្មនិតគឺផ្ដាល់ជូននៅប្រជាជនហ្វីលីពីននៅដើម្បីនាំនៅសាងសង់នៅយុទ្ធធរដល់ប្រជាជនឲ្យជួយឲ្យរដ្ឋាភិបាលឲ្យធ្វើឲ្យប្រជាជនមានសន្តិភាពបង្កើតនៅឯករាជ្យភាពឲ្យនឹងប្រជាធិបតេយ្យភាពតាមក្បួនច្បាប់ឲ្យនឹង ហើយនឹងចំនួនដែលស្ដីស្រឡាញ់សេរីភាពស្ដីស្រឡាញ់និងភាពស្មើគ្នាអ្វីដែលខ្ញុំនិយាយថាគឺការស្រឡាញ់នឹងគឺបង្ហាញនៅក្នុងបពវកថារបស់យើងអ្វីដែលអាចកើតមាននៅក្នុងការអនុវត្តនៅសតិសប្បញ្ញៈសេរីហើយនឹងទទួលការអត់ធ្មត់ផងដែរនេះគឺជាចំណុចរបស់ខ្ញុំអរគុណ Sum akon jumpo sum nua, hay nang ka nai nom dalao. Pote Nigeria ke chia chia thap tai men ro tha thomanon. Hay nu ro tha thomanon nang men ro chia. Vak khan sam rap srai phep sasna, hay nang mane saka. Nang ke trau ban. ក៏មកនៅសម្រាប់ប្រដ្ឋធម្មនុញ្ញផងដែរណាយើងដឹងថានៅក្នុងស្ថានភាពពិសេសឥឡូវហ្នឹងឥឡូវមិនធ្លាប់មានអញ្ចឹងឯងកាលពីមុនប៉ុន្តែប្រទេសណៃជេរីជាប្រទេសដែលមានជនជាតិផ្សេងៗហើយនឹងសាសនាជាច្រើនមានពហុសាសនាហើយនឹងសាសនាទាំងអស់មាននៅចូលរួមជាមួយគ្នា តាមការតម្រងរៀបចំដែលល្អនៅពេលខ្ញុំនៅក្មេងពេលខ្ញុំរៀនចប់ពីសាលាខ្ញុំទៅភៀកខាងជើងភៀកខាងលិចភៀកខាងកើតហើយដើម្បីចូលរួមហើយពេលហ្នឹងខ្ញុំចូលវិហារកាតូលិកហើយចូលវិហារកាតហើយនៅខាងជើងភៀកខាងកើតដែលភៀកច្រើនសាសនាមូស្លីមទោះបីជា រដ្ឋធម្មនុញ្ញបញ្ជាក់ថាប្រទេសណៃជេរីជាប្រទេសអត់មានសាសនានៅក្ដោយប្រជាការចំទាស់ក្នុងការប្រើពាក្យថាអត់មានសាសនានោះទេពួកខាងមូស្លីមថាដល់ពាក្យថាมันមានសាសនានឹងមានន័យថាថាអ្វីគ្រប់យ៉ាងនៅក្នុងរដ្ឋធម្មនុញ្ញបង្ហាញថាប្រទេសនេសេរីយ៉ានឹងចង់ខ្លាយទៅជា ដែលប្រទេសដែលគ្រប់គ្រងដោយច្បាប់របស់ដែនដីមិនមែនដោយសាសនារបស់បកលណាម្នាក់ឡើយនេះគឺជាគុណសម្បត្តិនៃសាសនាធម្មជាតិនៃសាសនានេះគឺជាសំណួរដែលដល់ពេលព្រះបានសូមឲ្យយើងកំណត់ចិត្តថានេះគឺជាសាសនា ហើយនឹងជាសិទ្ធិរបស់បកលតែងតែប្រົບឡើងប្រទេសណៃជេរីហើយដែរតែជាការមានតែក៏មានសាសនាផ្សេងៗមិនថាសាសនាមួយៗដែលជាសាសនារបស់រដ្ឋជាក់លាក់នោះទេដោយមានទស្សនៈគំនិតដូចនេះទស្សនៈគំនិតថារបៀបប្រទេសដំណើរការហើយនឹង នឹងអ្វីផ្សេងៗដែលនៅក្នុងប្រទេសនៅក្នុងបានត្រូវបានមិនគួរតែមានការបំបាក់ទឹកចិត្តក្នុងការចូលរួមសាសនាឯណាមួយហើយនឹងគឺទៅជានិន្នាការមាននៅក្នុងរដ្ឋធម្មនុញ្ញនៅប្រទេសណាជេរី1960 1969ហើយនឹងឥឡូវនៅក្នុងរដ្ឋធម្មនុញ្ញយើង
ក្នុងប្រទេសនៃសេរីយ៉ាងរឿងហើយសូមអរគុណចៅក្រមមកហើយយើងទាំងអស់គឺមានការសម្រេចចិត្តតាមក្បួនច្បាប់អង្គនៃតេច្បាប់បានផ្លាស់ប្តូរយូរយូរម្ដងដោយសារតែអង្គនៃតេបញ្ញាការផ្លាស់ប្តូររដ្ឋធម្មនុញ្ញឬក៏កំណត់ថ្មីៗដែលចេញមកដែលយើងត្រូវអនុវត្តអង្គនៃតេច្បាប់អស់ហ្នឹងដើម្បីបញ្ហានៃតេច្បាប់នៅបានយាយថាច្បាប់ដែលគ្រប់គ្រងមនុស្សប្រជាជនហើយសាសនាបានខ្លាយទៅជាភាពសំខាន់របស់ប្រទេសដែលអាចទទួលបាន តាមការមរតកកេរដំណែលឬក៏អ្វីដែលខ្ញុំថាចង់ដឹងថាតើអត្តពលអ្វីខ្លះដែលសាសនាមានប៉ះពាល់ដល់អង្គនៃតេច្បាប់ដែលទេដែលដើរតួសំខាន់នៅក្នុងប្រទេសនឹងអត់ទេនៅក្នុងប្រទេសរបស់អ្នកតើមានការផ្លាស់ប្តូរនៃក្បួនច្បាប់ដោយសារតែកលលទ្ធិច្បាប់ឬក៏ជំនឿរបស់ច្បាប់សូមចាប់ផ្ដើមឲ្យគាត់ឆ្លើយមុនគេមិត្តភក្តិរបស់ខ្ញុំសូមអរគុណ ដោយសារស្រីភាពសាសនាបានផ្ដល់នៅក្នុងរដ្ឋធម្មនុញ្ញហើយដោយសារតែធម្មនុញ្ញគឺជាច្បាប់កម្ពុជាអ្វីដែលមានអត្តពលសាសនានាំមក នៅក្នុងកិច្ចការរបស់យើងមិនថាអត្តពលអ្វីនាំមកនៅក្នុងភេទច្បាប់ដែលយើងអនុម័តរើសយកតែងតែទទួលបានការចាត់ក្តីតាមទៅឲ្យធ្វើទៅជាស្គរគ្រៀងច្បាប់ដូចអ្វីដែលខ្ញុំគិតថាដោយសារការកំហិត នឹងការយល់ដឹងរបស់ខ្ញុំអំពីសាសនាខ្ញុំចាប់ផ្ដើមជឿជំថាមិនថាសាសនាណាទេដែលយល់បានត្រឹមត្រូវនៅការនិយាយគាំទ្រដែលជាជំទំនាស់ជាមួយនឹងអ្វីដែលមានល្អរួមគ្នាសម្រាប់ប្រជាជនទាំងអស់វាគឺជាដើម្បីយើងពិនិត្យមើលសាសនាថាតើជាអ្វីដែលនាំមកល្អឬក៏ចោះនៅប្រទេសសៅអាហ្វ្រិកាសកម្មភាពជាស្ថានដែលមានសកម្មភាពជាហើយកាន់តែខ្លាំងគឺសិលធម៌កាន់តែខ្លាំងកាន់តែសិលធម៌ចូលទៅក្នុងគឺគោលការណ៍នៃការធ្វើឲ្យអ្នកដទៃដែលចង់ឲ្យគេធ្វើដូចយើងដល់យើងចង់ដែរនៅក្នុងច្បាប់ ដែលបានគេពិនិត្យឡើងកំលួចប្រព្រោះវាទំនាស់នឹងដែលសាសនាបង្រៀនអ្នកប្រាប់អ្នកឲ្យធ្វើសំឡាប់ទេវាទាស់នឹងសាសនានឹងជាអ្វីក៏ដោយប្រាប់ឲ្យអ្នកធ្វើនៅក្នុងអ្វីដែលសំខាន់ទៀតអ្វីដែលសាសនានោះក៏ដោយដឹកនាំអ្នកទៅធ្វើទៅជាប្រជាពលរដ្ឋគឺតែងតែជាធ្វើស្របតាមជាមួយមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សនៅក្នុងធម្មនុញ្ញដូច្នេះហើយគោលការណ៍នៃសាសនារបស់យើងដែលបានធ្វើជានោះដល់មិនជួយយើងក្នុងការលើកទ
Africa now. We brought a head for diamond gun, my car, vet no car, and the water drum, the Domian Serai, Manta, car, and the water, Nung Jang Pana, high at Tabajai, one for all, dies, and peace not, die for me and car. That chain turn on car look chuck chit eye twirl or cool and detach bap cool or don't by joy die sat as Sasna, Bantwa, Lang Pong die. How chink can't I cack em not need jump and I need detach bap no good hack yum jam, pick yum jay car look mono. And a pair no bun detach bap, pick yum jay mon. Got to vote
ក្បួនច្បាប់ដ៏ត្រីគឺត្រូវទៅតាមការរៀនតាមធម្មនុញ្ញគឺជាដំណើរការដែលអនុវត្តនីតិច្បាប់មាននេថានីតិច្បាប់ត្រូវតែធ្វើតាមគោលការណ៍ដើម្បីបំពេញបរិយាកាសហើយនឹងទទួលថាប្រយោជន៍ពីការអនុវត្តនឹងនីតិច្បាប់នោះហើយខ្ញុំដឹងថាសង្កេតផងដែរថា ហើយដល់ໄວដែលបង្ហាញនៅក្នុងនេះនៅដំណោះស្រ័យ67ទៅ70នៅសភាអង្គការសហជាតិដែលផ្ដល់សិទ្ធិដែលពេលនោះខ្ញុំធ្វើការនៅជួនច្បាប់នៃតែច្បាប់នៅក្នុងកម្រិតអន្តរជាតិបញ្ជាក់ឡើងវិញថានៅសិទ្ធិ មនុស្សហើយនឹងនីតិច្បាប់ហើយនឹងអាជាធិបតីដែលត្រូវបានពង្រឹកដែលខ្លាយទៅជារបស់សកលលោកហើយនឹងគោលការណ៍របស់អង្គការសហជាតិហើយបង្កថាការរីចម្រើននៃនីតិច្បាប់គឺសំខាន់សម្រាប់ការយល់ដឹងដើម្បីជួយអភិវឌ្ឍជួយអ្នកក្រីក្រហើយនឹងអ្នកឃ្លានហើយនឹងជួយការពារសិទ្ធិមនុស្សហើយនឹងការពារ ក្នុងឡប់ពេលគេនិយាយអ្នកនិយាយចំបងសិទ្ធិមនុស្សត្រូវបានតំណែងតំណងទៅមកពីបានខ្លាយជាសំខាន់ថាយើងត្រូវតែមានតុល្យភាពដល់ដល់ដល់ហាសំហេតុប្រដល់ត្រឹមត្រូវដែលយើងអាចសម្រេចជោគជ័យនៅការអភិវឌ្ឍតាមដំណើរការនៃអ្នកគ្រប់គ្រងច្បាប់និងសូមអរគុណ សាសនាតែងតែនៅជាមួយជាផ្នែករបស់ច្បាប់សាសនាតែងតែនៅជាមួយផ្នែកនៃច្បាប់ដោយសារតែច្បាប់ចេញមកដោយសារតែសាសនាដោយថាច្បាប់នឹងបង្កើតឡើងនៅក្នុងប្រទេសណៃជេរីយ៉ាយើងមានធម្មនុញ្ញនឹងការបង្កើតឡើង ហើយយើងមាននៅតឡាកាអូទ័រនោះមានការសម្រេចការគ្រប់ច្បាប់របស់អ៊ីស្លាមដែលធ្វើទៅតាមធម្មនិច្ចពេលតឡាកាអូទ័រមកយើងហើយពេលការប្តឹងអូទ័រនឹងចេញមក ហើយរដ្ឋធម្មនុញ្ញបានចែងចែកក្រម3ដើម្បីទទួលយកនៅការប្តឹងអូទ័រអស់នេះទោះបីជាគេឲ្យយើងចូលក្នុងធម្មនុញ្ញហើយដោយសារសាសនាអស់ហ្នឹងរដ្ឋធម្មនុញ្ញព្យាយាមដើម្បីមានការបញ្ចូលជាទូទៅនៅ មតិភិជ្រច្រើនរបស់ប្រជាជនប្រទេសណៃសេរីយ៉ាហើយនឹងជឿលើការគោរពហើយនឹងសាសនាអ្នកជឿសាសនាគ្រីស្ទៀនហើយនឹងអ្នកជឿសាសនាអ៊ីស្លាមដែលទទួលខុសត្រូវដោយធម្មនុញ្ញហើយដែលជាដំណើរការសម្រេចចិត្តដើម្បីដោះស្រាយសិទ្ធិស៊ីវិលហើយនឹងកាតព្វកិច្ចផ្សេងៗដូចដល់ក្នុងវិធីនោះហើយគឺមានការបកបញ្ចូលគ្នានៃជំនឿប្រព័ន្ធជំនឿទៅនៅក្នុងធម្មនិញហើយនិងប្រព័ន្ធយុត្តិធម៌នៅក្នុងធម្មនិញរបស់ប្រទេសណៃជេរីយ៉ានេះគឺជារូបមន្តបន្តធ្វើនៅស្ថិរភាព Yes. ក្រៅពីច្បាប់អន្តរជាតិឬក៏មតិសម្រាប់ច្បាប់
មានរឿងមានមួយចំនួននេះដែលត្រូវបានរើសយកដោយរដ្ឋធម្មនុញ្ញដោយរដ្ឋព្រះច្រើនដែលធ្វើអាចឲ្យទៅរួចប្រទេសផ្សេងៗធ្វើកិច្ចការផ្សេងៗក្នុងរឿងនៅក្នុងប្រទេសរបស់ខ្ញុំយើងធ្វើរើសយកអនុម័តជឿនៗនៅក្នុងធម្មនុញ្ញរបស់យើងប៉ុន្តែប្រទេសផ្សេងៗបានចាប់យករហ័លហាខ្ញុំចង់ស្វែងយល់ពីប្រទេសនីមួយៗនេះ តើអ្នកបានមានចិត្តសប្បុរសប៉ុណ្ណាក្នុងបែងទទួលគំនិតអភិវឌ្ឍអស់នេះដើម្បីពិភាក្សានៅក្នុងច្បាប់អន្តរជាតិតើប្រមាណអ្នកដែលបានរើសយកដើម្បីឲ្យខ្លាយជាចំណែកនៅក្នុងប្រទេសនៅក្នុងច្បាប់របស់ប្រទេសរបស់អ្នក ប្រទេសសាវហ្វ្រង់បានក្លាយទៅជាវិជាធិបតីធម្មរញ្ញជាធម្មរាគោបំណងដើម្បីទទួលយកអ្វីគ្រប់យ៉ាងដើម្បីរីកចម្រើនអំពីតកតងសិទ្ធិមនុស្សវាការប្រឹងអន្តរវាគឺខ្លួនប្រឹងមមខ្លាំងណាស់ស្ទើរតែឧបករណ៍អ្វីក៏ដោយស្ទើរតែគ្រប់ច្បាប់អន្តរជាតិគ្រប់យ៉ាងដែលផ្ដល់ផ្លូវ ជួយឲ្យមាននៅក្នុងស្រុកនៅក្នុងសភាជាតិរបស់សាវអាហ្វ្រិកាដោយគ្មានការរៀបរៀងក្នុងការស៊ើបអង្កេតដំណើរការដែលចាត់ចែងឡើងនៅក្នុងធម្មនុញ្ញរបស់យើងនៅក្នុងការជាយឹមកិច្ចពីការបង្ខិតបង្ខំការរើសរើងក៏ជាភស្តុតាងនៃ ខនៃធម្មនុញ្ញគឺបានទៅឆ្ងាយហួសពីប្រជាធិបតេយ្យចាស់ចាស់ហើយជាលទ្ធផលខ្ញុំមិនញ៉ៃពាក្យទេពួកគេចាប់ផ្ដើមគេសោកស្ដាយអំពីរដ្ឋធម្មនុញ្ញឲ្យយើងអាចទទួលនាំយកដោយឥឡូវនេះដើម្បីធ្វើឲ្យរឿងនឹងវែងទៅជាខ្លីរឿង ឧបករណ៍ទាំងអស់នេះភាគច្រើនដែលអ្នកបានត្រូវបង្រៀនបានធ្វើឲ្យមាននៅក្នុងស្រុកប្រទេសអាហ្វ្រិកាយើងអ្វីដែលគ្រប់យ៉ាងត្រូវបានធ្វើឡើងដើម្បីធ្វើតាមជាមួយគោលការណ៍អស់ហ្នឹងហើយមើលតែឧទាហរណ៍មួយចំនួនចាប់ផ្ដើមជាឧបសគ្គមួយចំនួនក្នុងការ ការអនុវត្តផ្ទាល់ដោយសារឧបករណ៍ទាំងអស់នេះប៉ុន្តែជាទូទៅប្រទេសសាវអាហ្វ្រិកាបានធ្វើអ្វីដែលតម្រូវឲ្យដល់ក្នុងនាមជាប្រទេសដល់បើធ្វើឲ្យជាច្បាប់អន្តរជាតិអាចដូចជាច្បាប់នៅក្នុងស្រុកចំណាយរបស់ខ្ញុំគឺសំខាន់ នៅក្នុងមេត្រា2នៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងច្បាប់គេអានថាប្រទេសហ្វីលីពីនបានថាសង្គ្រាមហើយបានរើសយកទទួលយកនៅគោលការណ៍នៅច្បាប់អន្តរជាតិដែលជាច្បាប់របស់ដែនដីហើយនឹងផ្ដល់ភាពស្មើគ្នាយុត្តិធម៌ហើយនឹងការសហការនៅក្នុងប្រជាជាតិទាំងអស់ ក្នុងយើងសមាជិករបស់សហជាតិបានធ្វើតាមដំណោះស្រាយដែលផ្ដល់ឲ្យច្បាប់អន្តរជាតិរបស់សហរដ្ឋទោះការសម្រេចចិត្តរបស់យើងបានគឺធ្វើតាមច្បាប់អន្តរជាតិតកតំណែងក្នុងច្បាប់នៅក្នុងស្រុកយើងផងដែរ ហើយ ខ្ញុំសូមនិយាយដោយអំណរថារដ្ឋធម្មនុញ្ញរបស់នីសេរីយ៉ាគឺត្រូវបានចារឹងឆ្នាំ 1998 ហើយត្រូវបានចងក្រងដើម្បីឆ្លើយតបជាមួយនឹងសិទ្ធិរបស់មនុស្សហើយដែលមាន 60 គាំទ្រនៅមួយចំទាស់ Gracias.
ហើយភាគច្រើននៃសភារបស់យើងគឺគ្រប់គ្រងជាមួយនឹងការលើកតាំងនៃសិទ្ធិរបស់មនុស្សមូលហេតុឲ្យបានជាខ្ញុំនិយាយអញ្ចឹងគឺថាបងប្រុសរបស់ខ្ញុំមកពីបងប្រុសដែលមកពីអាហ្វ្រិកខាងត្បូងបាននិយាយថា សាសនាគឺវាមិនមែនកាត់ឡើងដោយមិនពាក់ព័ន្ធជាមួយច្បាប់ទេវាតកតជាមួយនឹងសិទ្ធិរបស់មនុស្សហើយវាត្រូវបានចងក្រងឡើងដើម្បីចងក្រង ឆ្លើយតបជាមួយនឹងតម្រូវការរបស់សិទ្ធិរបស់មនុស្សហើយខ្ញុំចង់និយាយថាក្នុងលក្ខណៈនេះនីសេរីយ៉ាគឺគ្រប់គ្រងអរគុណយើងបាននិយាយច្រើនជួយកំឡុងពេលសន្និសីទនេះអំពីគោលដៅមួយចំនួនដែល ច្បាប់នឹងសាសនាក៏ដូចជាស្ថិរភាពសង្គមខ្ញុំចង់ឲ្យអ្នកគិតអំពីស្ថិរភាពសង្គមគឺគួរឲ្យចង់បានសម្រាប់ជីវិតមនុស្សនៅក្នុងការសង្ខេបនៅក្នុងប្រទេសរបស់អ្នកតើអ្នកឃើញសាសនានិងការគ្រប់គ្រងរបស់ច្បាប់ អាចជួយដល់ស្ថិរភាពសង្គមឬក៏ឃើញវិធីផ្សេងណាទៀតដែលអាចត្រូវបានយកសាសនាចេញពីសូសៀលពីស្ថិរភាពសង្គមអាហ្វ្រិកខាងត្បូងគឺសាសនាគឺស្ថិរភាពសង្គមមុននឹងវាក្លាយទៅជារដ្ឋធម្មនុញ្ញវាគឺជាប្រជាធិបតេយ្យ សាសនាគឺជួយនឹងសាសនានិងច្បាប់គឺជួយដើម្បីបង្កើតស្ថិរភាពសង្គមនៅក្នុងអាហ្វ្រិកខាងត្បូងផ្នែកដែលមិនមានលក្ខណៈគ្រប់គ្រាន់ជាពិសេសគឺនៅពេលដែលសាសនានិងច្បាប់គឺត្រូវបានបង្ខិតបង្ខំឲ្យមនុស្ស ធ្វើអ្វីដែលគេមិនចង់ធ្វើឬក៏ក្រុមនីមួយៗនៅក្នុងសាសផ្សេងៗនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងគឺត្រូវបានគិតថាប្រជាជនស្បែកខ្មៅគឺមិនមែនប្រជាជនតែមួយទេពីព្រោះតែភាព มันบังรวมគ្នាដូចនេះហើយដែលបានធ្វើឲ្យក្រុមកុលសម្ព័ន្ធមួយប្រជាជាមួយនឹងក្រុមសម្ព័ន្ធមួយទៀតពីព្រោះតែប្រសិនបើច្បាប់មួយมันធ្វើការมันដំណើរការនៅក្នុងក្រុមមួយវាប្រហែលជាមានការជំទាស់ដោយក្រុមមួយទៀតពីព្រោះតែច្បាប់នោះត្រូវបានបង្ខំឲ្យគោរពដោយក្រុមមួយទៀតអញ្ចឹងវាមានភាពមិនស្មើគ្នា ហើយអញ្ចឹងហើយជាពិសេសនោះគឺថាកូនចៅជំនាន់ក្រោយរបស់ជនជាតិឥណ្ឌាគឺវាមានបញ្ហាយ៉ាងដូចនេះគឺថានៅពេលដែលមានប្រជាជនជាច្រើនដូចជាប្រជាជនស្បែកខ្មៅមកពីខាងជើងខាងត្បូងឬក៏ប្រជាជនឥណ្ឌា គឺហាក់ដូចជាมันមានភាពរួមគ្នាអញ្ចឹងហើយបានជាយើងមានភាពវែកញែកដោយមានស្បែកសនៅម្ដុំស្បែកខ្មៅនៅម្ដុំនិងឥណ្ឌានៅម្ដុំហើយអញ្ចឹងហើយបានជាវាតម្រូវឲ្យមានការប្រមូលផ្ដុំគ្នាដើម្បីកុំឲ្យមានការ មានបញ្ហានៅក្នុងការបង្កើតច្បាប់ហើយដើម្បីឲ្យមនុស្សទាំងអស់អាចមានឱកាសដើម្បី
ត្រូវបានប្រព្រឹត្តដោយភាពស្មើគ្នាវាគឺជាស្ថិរភាពដែលតម្រូវឲ្យមានការគ្រប់គ្រងដើម្បីកុំឲ្យសាសនាមានការគ្រប់គ្រងលើសពីអ្វីដែលវាត្រូវបានចងក្រង អញ្ចឹងហើយយើងមិនចង់ឲ្យលើពាក្យថា ប្រជាជនមកពីប្រទេសនេះហើយចូលមកនៅអាហ្វ្រិកខាងត្បូងហើយសាសនាបងបង្រៀនថាអ្នកឯងមិនមែនជាជនជាតិអាហ្វ្រិកចឹងអ្នកឯងត្រូវទទួលបណ្ដាសារដូច្នេះយើងមិនចង់ឲ្យមានបញ្ហាអញ្ចឹងកើតឡើងហើយយើងមិនចង់ឲ្យមានភាពរើសអើងនៅក្នុងប្រទេសរបស់យើងហើយស្ថិរភាពសង្គមគឺវាមានសារៈសំខាន់បំផុតដើម្បី ចងក្រងសាសនាជាមួយនឹងច្បាប់ដើម្បីឲ្យវាមានពលភាពនៅក្នុងការគ្រប់គ្រងស្ថិរភាពរបស់សង្គមសាសនានឹងច្បាប់នឹងប្រែក្លាយទៅជាការរួបរួមដែលមានអំណាចដើម្បីបង្កើតនៅស្ថិរភាពនៅក្នុងសង្គមនៃប្រទេសអាហ្វ្រិកខាងត្បូង ហើយដើម្បីឲ្យសាសនាត្រូវបានអនុវត្តក៏ដូចជាច្បាប់ត្រូវបានអនុវត្តគឺធ្វើយ៉ាងណាដើម្បីឲ្យប្រជាជនអាហ្វ្រិកខាងត្បូងទទួលបានផលប្រយោជន៍ពីប្រធានបទទាំងពីរគឺសាសនាហើយនិងច្បាប់ ហើយអញ្ចឹងហើយបានជារដ្ឋធម្មនុញ្ញរបស់យើងគឺត្រូវបង្កើតឡើងដើម្បីឲ្យវាមានភាពស្មើគ្នាអញ្ចឹងហើយនិយាយឲ្យខ្លីគឺសាសនាហើយនិងច្បាប់គឺដំណើរការយ៉ាងល្អខ្លាំងណាស់ដែលបានជួយឲ្យមានស្ថិរភាពនៅក្នុងសង្គមដែលតាំងពីរដ្ឋធម្មនុញ្ញរបស់យើងត្រូវបានថ្លឹងថ្លែងឲ្យវាមានភាពស្មើគ្នា ខ្ញុំប្រហែលជាមានចម្លើយវែងបន្តិចសំដងល្អខ្ញុំបានឲ្យកាតឡាញរបស់ខ្ញុំនេះទៅដើម្បីឲ្យបានដឹងថាតើវាត្រូវដំណើរ ការយ៉ាងម៉េចប៉ុន្តែជាដំបូងនេះសូមឲ្យខ្ញុំឆ្លើយវាយ៉ាងដូចនេះនៃរបស់សាសនាគឺនឹងការបែងចែកសាសនាហើយនឹងប្រទេសគឺត្រូវបានបែងចែកហើយនឹងរដ្ឋគឺជាអ្នកគ្រប់គ្រងដើម្បី ផ្សព្វផ្សាយនៅស្ថិរភាពសង្គមនៅពេលដែលអ្នកបង្កើតច្បាប់មានសំណួរហើយនឹងមានការផ្ចាញ់ផ្ចាលគ្នាទៅវិញទៅមកគេត្រូវការពិភាក្សាអំពីការបង្កើតច្បាប់ដែលតាក់ទងជាមួយនឹងច្បាប់ហើយនឹងការអប់រំតើគេបង្កើតច្បាប់នៅក្នុងប្រទេសហ្វីលីពីនយ៉ាងម៉េចហើយតើ វាតកតងជាមួយនឹងស្ថិរភាពសង្គមយ៉ាងម៉េចហើយសេរីភាពខាងសាសនាគឺថាតើអ្នកមានជំនឿនៅក្នុងសាសនាអាចជួយទៅដល់សង្គមយ៉ាងដូចម្តេចនេះគឺសំខាន់ខ្លាំងណាស់ហើយវាគឺត្រូវបានបង្កើតឡើងដើម្បីបង្កើតស្ថិរភាពសង្គមនៅក្នុងហ្វីលីពីន រដ្ឋាភិបាលគឺត្រូវបានបង្កើតឡើងដោយជារដ្ឋធម្មនុញ្ញរបស់ហ្វីលីពីនគឺត្រូវបានបង្កើតដោយតុល្យភាពដែលនៅចំណុចកណ្ដាលដោយមិនអៀងទៅលើផ្នែកអ្វីមួយនោះគឺមិនមែនមានន័យថា
ស្រីភាពរបស់សាសនាគឺត្រូវបានយើងចេញប៉ុន្តែគឺត្រូវបានអនុញ្ញាតឲ្យក្រុមដែលមានជំនឿដើម្បីមានសិទ្ធិឱកាសនៅក្នុងការគោរពតាមអ្វីដែលគេមានដូច្នេះហើយអ្វីដែលសំខាន់គឺថារដ្ឋធម្មនុញ្ញនឹងទាញចេញនៅអ្វីដែលវាមានឥទ្ធិពលយ៉ាងធ្ងន់ធ្ងរទៅលើការគោរពសាសនាអញ្ចឹងវា ព្យាយាមរដ្ឋធម្មនុញ្ញគឺព្យាយាមដើម្បីជំរុញឲ្យសេរីភាពក្នុងការគោរពសាសនាមានឱកាសដើម្បីមានតុល្យភាពក៏ដូចជាសេរីភាពរបស់មនុស្សដើម្បីឲ្យគេអាចមានឱកាសដើម្បីគោរពតាមអ្វីដែលគេជាការពិតផ្នែករដ្ឋាភិបាលនឹងច្បាប់របស់ប្រទេសហ្វីលីពីនជាតម្លាប់បញ្ចូលគ្នាគិតរីចម្រើននិងប្រពៃណីរដ្ឋធម្មនុញ្ញកំណត់ តាមរយៈវិធីសាស្ត្រដែលចាត់ទុកថាមានការឡើងប្រៀបធៀបនឹងការជោគជ័យនៃចលនាសាសនានៅកន្លែងផ្សេងក្នុងរយៈពេលខ្លីយុត្តាធិការរបស់ប្រទេសហ្វីលីពីននិងអេរយាបាតរបស់រដ្ឋទាំងពីររីចម្រើនហើយនៅតែជាប្រប្រែងនេះហើយព្រមទាំងប្រៀបធៀបនឹងតាមមនោគមនៅលើផ្នែកនៃកលលទ្ធិសេរីភាពខាងសាសនារបស់ប្រទេសហ្វីលីពីនត្រូវបានជំរុញនៅក្នុងផ្នែកតូចមួយដោយមានការវិភាក្សារឹងមាំដល់សកម្មអន្តរវាងកលលទ្ធិស្របច្បាប់និងប្រទេសហ្វីលីពី
វត្តសង្គមត្រាចាំនៅក្នុងសហរដ្ឋអាមេរិកនៅផ្នែកខ្លះនៃយុរ៉ុបនេះក៏ជាស្ថានភាពនៅប្រទេសហ្វីលីពីនហ្នឹងតែយើងអាចធ្វើដូចអញ្ចឹងបានសូមអរគុណច្រើនន ៅក្នុងប្រទេសណៃសេរីយ៉ាមិនដែលមានអឺឬក៏ចំចំពៀតឬក៏អីខាងសាសនានោះទេក្នុងឆ្នាំ1999នៅពេលដែលគេចូលមកអ្នកនៅទទួលអឺស្នងតំណែងសែងសែងរដ្ឋាភិបាលឲ្យធ្វើទៅតាមអត្តពលសែងសែងនៃបញ្ហាសាសនានៃរឿងសាសនានោះទោះជាយ៉ាងណាក៏ដោយនៅក្នុង1970 80 90កាលខ្មែរដែលបានចិញ្ចឹមដល់ល្អបានមកពីសាលាមកផ្ទះដែលជឿនៅសាសនាដល់អ៊ីស្លាមហើយនិងសាសនាគ្រីស្ទានដល់ល្អនោះបញ្ហានៃបញ្ហាសង្គមស្ថិរភាពសង្គមនិងសម្ពាធនៅខាងសង្គមមិនមែននៅក្នុងគណិតនៃក្នុងប្រទេសរបស់យើងឬក៏វប្បធម៌របស់យើងក្នុង10ឆ្នាំកន្លងឆ្នាំទៅយើងមាននៃកាកឡើងនៃការអ្នកនិយមផ្ដាច់មុខខ្ញុំជាជាប្តីបន្ទោសថាយើងចូលរួមចំណាយខ្ញុំសង្ឃឹមថាអ្វីដែលកាកឡើងគឺថាឥឡូវនេះមានសម្ពាធខាងសង្គមច្រើនដោយសារតែអ្នកនិយមសាសនាផ្ដាច់មុខហ្នឹងដោយសារថាមិនមែនមកពីប្រទេសណៃសេរីយ៉ាហ្នឹងទេសាសនាដែលផ្ដាច់មុខគឺมันកំណត់ចំពោះមិនមែនតែប្រទេសផ្នែកនៃប្រទេសណៃសេរីយ៉ាខាងជើងខាងកើតនឹងហើយខ្ញុំមកពីខាងលិចហើយខាងត្បូងចំណងចំណុចចិត្តរបស់ម្ដាយរបស់ខ្ញុំគឺសាសនាអ៊ីស្លាមមកដល់ឥឡូវហ្នឹងពេលខ្ញុំចង់អធិដ្ឋានខ្ញុំតែងតែរកពាក្យអ្នកខាងកើតដើម្បីខ្ញុំច្រើស្វែងរកទៅមើលភាកខាងកើតដើម្បីខ្ញុំអធិដ្ឋានបុករបស់ខ្ញុំគឺខាងកាតូលិកខ្ញុំបានជាមួយទឹកនៅបញ្ជាក់នៅកាតូលិកហើយបានរៀបការទៅជាខ្ញុំថាកូនធំឡើងខ្ញុំអត់ចង់ឲ្យពួកគេបំបែងចែកសាសនាពេកផ្សេងៗគ្នាហើយខ្ញុំធ្វើទៅប្តីរបស់ខ្ញុំទៅប្រវិហាររបស់គាត់ជាទៅទៅប្រទេសពេសពេញពិភពលោកពេសពេញប្រទេសគឺថាសាសនាដោយផ្ទាល់មិនគួរថាគួរតែជាធម៌
ក៏តឡសម្រាប់ដោយសារសង្គមសង្គមទៅប៉ុន្តែមនុស្សមួយចំនួនបានសម្រេចចិត្តថាទៅបង្ខំលើនៅបញ្ហាលើខ្លួនយើងដូច្នេះអាវជាសន្តិសុខឬក៏ថាយើងដឹងថាយើងនៅក្នុងក្រុមនៃភេរវៈមិនមែនជាផ្នែកមួយចំនួននៅក្នុង ប្រទេសយើងរបស់ដល់បែបមំពីមំពីប្រទេសម៉ៃសេរីយ៉ានៅក្នុងវិធីដូចនេះមានតម្រងនៃសម្ពាធសង្គមដែលប៉ះពាល់ដោយសាសនាដែលគេហៅថាអ្នកកាន់សាសនាហើយជាទូទៅក្នុងជីវិតរៀងរាល់ថ្ងៃនៅប្រទេសម៉ៃសេរីយ៉ាខ្ញុំដើរខ្ញុំមិនចាំបាច់បិទឈមមកនឹងខ្ញុំបើខាងជើងហើយជាយើង បស្នាកាន់សាសនាអ៊ីស្លាមមិនដែលមានគេរើសអើងសាសនាដោយសារខ្ញុំសាសនាគ្រីស្ទៀនមិនដែលកើតឡើងទេខ្ញុំអាចឃើញដូច្នេះភិកច្រើនមនុស្សភិកច្រើននៅក្នុងប្រទេសនៃសេរីយើងអត់មានការប្រកាន់រើសអើងក្នុងអត់មានសម្ពាធខាងសាសនាដោយសារមានសម្ពាធខាងដោយស្រ័យទៅលើក្រុមជនជាតិ ក៏តែងថាភូមិខ្ញុំមកខាងនេះដូច្នេះខ្ញុំជាខ្ញុំនឹងវាយក្រុមជនភាគភាគតិចរបស់អ្នកក៏សម្ពាធរបស់អ្នកមិនមែនជាការបារម្ភធ្ងន់ធ្ងរទេជាទូការបារម្ភនេះគឺថាមានភាពខ្លាំងខ្លាយឬក៏យ៉ាងម៉េចខ្ញុំនិយាយថាដោយផ្ដល់ព័ត៌មាន ដល់ប្រកសាខ្ញុំដែលធ្វើការជំនាញជាមួយសក្ការីដែលពួកភិកច្រើន 50% ដែលពួកគេជាសាសនាអ៊ីស្លាមដែលពួកគេជាបញ្ញាមានកញ្ជើលបាយហើយដែលធ្វើការនៅខាងជើងភិកខាងកើតដែលមិនមែនជាសាសនាអ៊ីស្លាមអត់ជាគេចង់ហៅខ្លួនគេពួកគេមិនសាសនាអ៊ីស្លាមទេ ខ្ញុំនឹងមិនដើរឆ្ងាយជាមួយពួកគេហើយនឹងមិនញ៉ៃអីជាមួយពួកគេអញ្ចឹងឯងហើយដោយសារពួកគេមានរបៀបបរិយៈខ្លួនឯងដែរមិនរីករាយដល់ពេលពេញប្រទេសមិនមែនជាផ្នែកសពតិសបញ្ញាប្រចាំបាច់ដោយគាត់បានការងារដោយសារគាត់ជាសាសនាអ៊ីស្លាមដោយសារគាត់បានដំណើរឡើងសាក់ដោយសារគាត់ ជនជាតិអឺជាអ្នកកាន់សាសនាគ្រីស្ទៀនឬក៏សាសនាអ៊ីស្លាមឬក៏យ៉ាងម៉េចទេយើងថាជាប្រទេសមួយដែលសបូរសរៃនិយមតាមរបៀបរវៈបរិយាហើយខ្ញុំជាស្ត្រីដែលជាចៅក្រមនៅក្នុងប្រទេសណៃសេរីយ៉ាដែលជាអ្វីផ្នែកដែលជាចៅក្រម គឺមកពីសម្រាប់ចម្លើយអ្នកទាំងអស់គ្នាហើយ
đại chia cầm cang nghề bạc nhóm này mặt bạn đăng ông pi ở với sầm nô ở với đại đăng trời bàn xu ở bộ kê mặt bạn riệp chạm tục thì môn tê bắt tai ở với đại kê trái trái cứ cả bầm ra đăng bát pi sao bỏ kê đại miền là khôn chịu vật có đôi chia hiệp chốc chơi đại kê miền hai đại thừa kê miền sầm mặt hiệp là khôn cả chơi chia môi nâng sầm nô đại dương thực học này ai truyền bàn sầm chạm thả vũ khí nâng ai từ một phần thêm tiết phần ba niệm biên sầm nô vậy hơi sầm bận chạ nâng đam sầm nô bờ niệm thả niệm chẳng ai niệm từng bay niệm chay rư co nâng nam bờ niệm nâng non chấm nào niệm từng bay niệm chay sầm ai microphone tới nè đại trang sư sầm nô nhóm biên sầm nô pì nhóm mau pì bắt tê African tập bông lúc anh dạy tha tăng pì bắt tê rập bao lâu khai chia bắt chia thập tay ประเทศរបស់លោកមានស្ថិរភាពតែសាសនាវាយ៉ាងម៉េចក៏ដូចជាភាពស្ថិរភាពដែលចាញ់ពីសាសនាតើអាចជួយទៅដល់រដ្ឋាភិបាលបានទេតើលោកអាចផ្ដល់ អត្ថប្រយោជន៍ទៅដល់សង្គមរបស់លោកជាពិសេសគឺតកតងទៅដល់នឹងការគ្រប់គ្រងអំណាចរបស់ប៉ូលីសហើយក៏ដូចជាទី2គឺនិយាយអូខេអញ្ចឹងសូមឲ្យសំណួរទី1ឆ្លើយសិន អរគុណច្រើនខ្ញុំប្រហែលជាច្បុកច្បល់បន្តិចប៉ះសិនបើខ្ញុំត្រូវបានពន្យល់ថាប៉ះសិនបើការគ្រប់គ្រងច្បាប់នាំទៅដល់ភាពអស្ថិរភាពនៅក្នុងសង្គម នៅប្រហែលជាមិនមែនអ្វីដែលខ្ញុំចង់និយាយនោះទេសំណួររបស់លោកគឺចង់និយាយអំពីស្ថិរភាពរបស់សង្គមគឺបង្ហាញចេញអំពីមនកានិងសមាសការតើសាសនាមានឥទ្ធិពលអ្វីឬក៏ច្បាប់មានតួនាទីអ្វីនៅក្នុងច្បាប់ទាំងនោះទេ វាគ្មានទេសំណួរគឺថាហេតុអ្វីគឺថាអ្វីដែលវានាំទៅដល់អស្ថិរភាពសង្គមនោះគឺដោយសារតែការសម្លឹងមើលទៅអ្វីដែលគិតថានឹងផ្ដល់ផលប្រយោជន៍ប៉ុន្តែវាគ្មានការផ្ដល់ផលប្រយោជន៍ហើយដែលជាពិសេសគឺតកតងជាមួយនឹងអ្នកគ្រប់គ្រងជាន់លើហើយ ប៉ូលីសនៅក្នុងប្រទេសរបស់យើងគឺយើងត្រូវធ្វើការស៊ើបអង្កេតថាតើអ្នកដែលធ្វើអំពើល្មើសច្បាប់នោះនឹងត្រូវទទួលតនកម្មវិបត្តិជាពិសេសចំពោះទង្វើដែលគេមានតើគេអាច គ្រប់គ្រងស្ថានភាពមួយផ្សេងដែលល្អជាងនោះដោយរបៀបណាច្បាប់ហើយនឹងសាសនាមិនធ្លាប់ត្រូវបានដើរតួនៅក្នុងការនាំមកនៅភាពអស្ថិរភាពអ្វីដែលវាមានបញ្ហានោះគឺថាគោលការណ៍ដែលដឹកនាំ គឺ សាសនា គឺត្រូវបានហៅ ហៅ អ្វី ដែល
mình trở bàn tự tuôn nơi phiếp sọc xa nó cứ tha vì trực trở bàn bằng cách lang đòi ca khóa tầm nô khó trời nè nông ca cực rộng vì đôi chi sẽ cam mà phiếp đài miền hộ cơ đặc cam nâng có đôi chi ta ca cực rộng nâng chặt ca châm buộc hộ cơ đặc cam nó đòi vị thí nà chân hỡi đôi chi chấp đại môi đại ban bằng cát là cứ trực ban tụp cát nâng chấm môi nâng away đại đại trực ban nom một nơi ác thể lập sân côm đôi chân hai away đại ác thể lập ban cát là nô person ban miền away môi về bạc bằng hàng pi ca thề cho nước non ca ăn được vót nơi chấp bắp bảo sát ná hơi vì bắt bong nước non ca ăn được vót từ đó chấp bắp hai đường ruột thoa mình nên bảo ruột African bone hai cái đầu chia khoác ca xoài rau tầm nét tầm nong chim bồi nên kia tập bên tầm mộc xong chăm tha ruột thoa mình nên bảo dưỡng African bone cứ chưa cam mà xét được bao mình đâu đại luôn nó không phải tên tầng mồ đôi chân này hái chân thà mình đâu tầng ót tay tai cột chập hơi African bone cứ chơi top tới nâng away đại tiệt tông tới nâng sự quan trọng cả đôi chi tầm nét tầm non chưa phải xét cứ chấm nửa đại trở ban at the word tới group tí cân lại nơi trong prate chia bớt xe cứ vậy đại cát lang nơi trong chỗ tí cân chỗ Ansberg nơi trong prate African bông đăng tháp viên biên bản nhà nơi trong prate bàn tay prate xem xây nơi Europe kê miên phiếp xăm sớp cực cực đài ảnh nhạc ảo dương đàm bay ảo dương chìa phá tê trong kreo đài phơ ca chặt ca chăm phùa ổ cực cầm hai hai việc đầu chia làm bài chui ao với đại status robot production African bone miền ao cát làm bài đang tập tour nơi phiệp phiệp tập tour nơi ca prepared lơ đại trầm trư đại production thường ó cứ cua tai tự tu trở bàn cua tai trở tự tu bàn hay cái đôi chia nẹt đại ruột nơi chật cái lại đại bàn richam brano cứ tha kê từng ọc nia cứ chui đầm bay bằng cá nơi phiệp xe phiệp nơi nơi khăn bờ tây cứ miền này tha mà nô cướp nia cứ cua tai chanh mau đầm bay chui đal đằng cướp cong đằng cướp đà rồi chập đầm bay chui đà bờ tây xóm xâm nua tí pí ទី 2 គឺនិយាយអំពីនីសេរីយ៉ា percent របស់អ្នកគឺល្អដោយតអ្នកនិយាយដែលមិនខ្វល់អំពី
Peep Astrid Peep no Knung Sasna. The Nat Kung Tap Boat Nayo Bai, Nakdoji and the Knung Chanam upon Pamroy Guys of Pramboon. Touch Bab no Knumpete Nesiria, we drug ban. ដូចជាពិភាក្សាយ៉ាងដូចម្ដេចមានភាពខុសគ្នារវាងការអនុវត្តច្បាប់ក៏ដូចជាការបង្កើតច្បាប់ លោកខាងខ្ញុំគឺដឹងអំពីចម្លើយបញ្ហាគឺប្រហែលជាវាទៅខួរនឹងការអនុវត្តច្បាប់ការគ្រប់គ្រងច្បាប់អាចមានសមត្ថភាពដើម្បីគ្រប់គ្រងខ្ញុំមិនចូលចិត្តនិយាយអញ្ចឹងប៉ុន្តែគ្រប់គ្នាគឺគោរពគឺយល់ព្រម ហើយវាមានបញ្ហាច្រើនប៉ុន្តែគ្មានអ្នកណាដឹងយើងនិយាយអំពីការគោរពច្បាប់ខ្ញុំមិនដឹងថាខ្ញុំវាមានសមត្ថភាពដើម្បីបកស្រាយអ្វីដែលតកតងជាមួយការគោរពច្បាប់អ្វីដែលនិយាយអំពីការបង្ ការច្បាប់ដូចជាមនុស្សដែលត្រូវបានចាប់អ្នកខ្លះត្រូវបានចាប់រំលោភដោយបរោះផ្សេងផ្សេងអ្នកខ្លះត្រូវបានទទួលរងនៅការធ្វើទុកបុកម្នេញដូចជាអ្នកជំនួញពេទ្យត្រូវបានយក បង្ខំឲ្យចេញពីទួនាទីនិងកន្លែងធ្វើការរបស់គេប្រសិនបើប៉ូលីសឬក៏ទីហ៊ានធ្វើទួនាទីរបស់គេហើយមានភ័ស្តុតាងដើម្បីកំចាត់ពួកភេរវកម្ម យើងគួរតែសម្លឹងមើលថាតើយើងមានច្បាប់គ្រប់គ្រាន់ភាគនៅភាគខាងជើងមានគ្រប់គ្រាន់សម្រាប់ច្បាប់ដើម្បីដូចជាគ្រប់គ្រង នៅអំពើដែលទុច្ចរិតនោះដូច្នេះវាសំខាន់បំផុតតើយើងចាត់ទុកថាអ្នកទាំងអស់នោះជាជនភេរវកម្មឬយើងចាត់ពួកគេជាឧទាហរណ៍ជាឧទាហរណ៍ដូចជាមនុស្សម្នាក់ត្រូវបានគេចាប់រំលោភប្រសិនបើអ្នកជាបរិសុទ្ធតែមកពី ក្រោយនោះតើអ្នកហើយអ្នកត្រូវបានប្រសិនបើអ្នករំលោភនរណាមិនបានរំលោភនរណាម្នាក់ប៉ុន្តែអ្នកត្រូវចាប់តើច្បាប់កាត់ទោសអ្នកតើវាមានភាពសមរម្យដែរឬទេដូច្នេះហើយវាត្រូវបង្កើតនៅច្បាប់ដើម្បីឲ្យយើងអាច មានឱកាសដើម្បីស្វែងរកនៅអ្នកដែលប្រព្រឹត្តអំពើខុសដូច្នេះហើយនេះគឺជាច្បាប់ដែលយើងចង់បានសង្ឃឹមថានេះគឺអ្វីដែលអ្នកចង់បាន Word ខ្ញុំគិតថាអង្គនេះមាននៅក្នុងបហា យើងនៅស្ថានភាពនៅក្នុងប្រទេសនៃសេរីយ៉ានៅក្នុងប្រទេសនៃសេរីយ៉ាយើងមានអ្នកដឹកនាំ
ហើយមនុស្សដែលមានសំណួរដូចជាខ្លួនអ្នកផងដែរហើយដែលពួកគេតាំងពីដែលដែលអត់នឿយហមនៅក្នុងកម្មវិធីបញ្ហានៅក្នុងប្រទេសនៃសេរីចានេះគឺថាជាប្រភពធម្មជាតិនៃសាសនាសំសួរសំណួរដែលកំអានយាយសានខ្លាញ់សន្តិលក្ខា Mình chưa sát ná câu cư gửi hướng ấy thế, xâm ọ cân ở miền sân hồ tê. Nãy răng cầm thế ta. Miền sân hồ nâng kháng cao ấy. ខ្ញុំ មាន ដំណឹង អគុណ ដែល ខ្ញុំ មាន ឱកាស នេះ ខ្ញុំ មក ពី ប្រទេស ដែល អត់ មាន រដ្ឋ ធម្មនុញ្ញ ទេ ហើយ ប្រជាជន ដែល មាន ដែល មាន ច្បាប់ ហើយ គេ បាន បំបែក សាសនា និង ភេទ ផ្សេង គ្នា អត់ មាន ការ យល់ ថា គេ គក រន រាន តាម របៀប ណា tới tam chbab hay mon nung tí cứ miên akas hay tha 83% tha mọp vi miên panha mọp pi pu ai se hay khang hay nung prateh sao arabic arabic khang tbong hay jo srob chmuay tha jeung ធម្មក នឹង អបស័ក ដល់ ធម្ម នៅ ការ ជ្រើស ទី 1 មក ពី ប្រទេស ផ្សេង ផ្សេង ហើយ ជាង ផ្សេង ទៀត ដល់ ច្បាប់ ហើយ នឹង ផ្សេង នៅ ផ្នែក មួយ ផ្សេង ទៀត ការ គ្រោះ ថ្នាក់ នៃ ពួក ភវជន នៅ ក្នុង ប្រទេស នៃ កំពុង វាយ ប្រហារ ប្រទេស ធំ ធំ ដែល សំខាន់ សំខាន់ ដូច ជា ផាមៃរ៉ា
សម្រាប់របស់ខ្ញុំគឺសម្រាប់មហាញ់មហាញ់ យើងដឹងថាអាហ្វ្រិកខាងត្បូងគឺមានបទពិសោធន៍នៅក្នុងការប្រយុទ្ធប្រឆាំងជួយលើកស្ទួយដល់សកម្មភាពនៃសិទ្ធិមនុស្សហើយតើកម្រិតរបស់លោកយ៉ាងម៉េចនៅក្នុងស្ថានភាពដែលដៃមួយដែលត្រូវគោរពច្បាប់អន្តរជាតិហើយដៃម្ខាងទៀត ដែលប្រធានាធិបតីឬក៏ប្រធានត្រូវបានធ្វើដើម្បីគ្រប់គ្រង ខ្ញុំមានសំណួរអញ្ចឹងមកច្រើនដងហើយវាដូចជាមិនឲ្យពេលខ្ញុំសម្រាកសោះ ដូចជាលោកធ្លាប់បានប្រុងប្រយ័ត្នមកហើយនៅពេលដែលវាខ្លាយ ជាផ្ទាំង សម្រាប់ក្រុម ដែល នៅក្នុង ជួររដ្ឋាភិបាល ប្រធាន អាបាស៊ី គឺបានដល់ African ត្បូង ប៉ុន្តែ គាត់មិន ដូចជា គ្រប់គ្នា គ្រប់គ្នា យល់ព្រមដើម្បីជួយទៅដល់អង្គការក្រៅរដ្ឋាភិបាលនោះក៏ដូចជាផ្ដល់ឱកាសដល់រដ្ឋាភិបាលដើម្បីជួយក្នុងការគ្រប់គ្រងដល់ច្បាប់ហើយដូច្នេះហើយគាត់ត្រូវបានចាក់ចេញពីប្រទេសហើយអញ្ចឹងវាបានក្លាយទៅជាបញ្ហារបស់ច្បាប់ ការពលដ៏សំខាន់មួយដែលនិយាយអំពីការយល់ដឹងប្រព័ន្ធតុលាការប៉ុន្តែដើម្បីនិយាយខ្លីទៅនៅពេលដែលស្ថានភាពចាប់ផ្ដើមមើលទៅដូចជាមិនអាចគ្រប់គ្រងបាន ឬក៏តឡាកាមើលឃើញភាពមិនប្រក្រតីឬក៏ភាពមិនមានប្រសិទ្ធភាពដើម្បីគ្រប់គ្រងស្ថានភាពអញ្ចឹងយើងច្បាប់របស់យើងឬអ្នកបង្កើតច្បាប់ត្រូវតែនាំមកនៅចុងបញ្ចប់នៃ ការគ្រប់គ្រងដែលជាអូក្រិតកម្មហើយដូច្នេះហើយប្រព័ន្ធតុលាការវាមានសារៈសំខាន់បំផុតដូចជាប្រជុំជាមួយនឹងប្រធានាធិបតីនិងក្រុមរបស់គាត់ហើយ ប្រធានាធិបតីហើយនឹងខ្ញុំបានឆ្លើយនឹងសំណួរអ្នកព័ត៌មានហើយវាត្រូវបាននិយាយយ៉ាងមានប្រសិទ្ធភាពថានៅពេលដែលអ្នកដែលមានតួនាទីឬសិទ្ធិអំណាចគោរពច្បាប់វាអាចដោះស្រាយបានតាមលក្ខណៈច្បាប់ដូច្នេះខ្ញុំចង់និយាយយ៉ាងដូច្នេះគឺថា បញ្ហានេះគឺត្រូវលើកឡើងទៅដល់តឡាកាជាន់ខ្ពស់ហើយប៉ុន្តែត្រូវបានទម្លាក់ចុះមកវិញដោយតឡាកាជាន់ខ្ពស់ហើយខ្ញុំមិនដឹងថាលទ្ធផលវាយ៉ាងម៉េចប៉ុន្តែខ្ញុំប្រកាសថាមិនថាតឡាកាជាន់ខ្ពស់ដោះស្រាយបញ្ហានោះឬក៏អត់ប៉ុន្តែខ្ញុំចង់ធ្វើជាផ្នែកនៃរដ្ឋសភាដើម្បី
ដោះស្រាយនៅបញ្ហាໃນច្បាប់មួយចំនួននោះដើម្បីឲ្យវាធ្វើទៅវាមានប្រសិទ្ធភាពមានសំណួរផ្សេងទៀត ខ្ញុំ មិនបានធ្វើអញ្ចឹងទេ ជារំបង ខ្ញុំ ចង់ឲ្យ មិត្តការងាររបស់ខ្ញុំ និយាយអ្វីតែគេចង់បន្ថែមទៅលើសំណួរមានអីបន្ថែមទៀត តើលោកកាលនិយាយថាឲ្យស្ត្រីទៅមុនចុះ ខ្ញុំ ចង់និយាយបន្តិច ប្រព័ន្ធតុលាការនៅនីសេរីយ៉ាគឺមានគោរពទៅដល់ច្បាប់និងសាសនាជាពិសេសគឺច្បាប់ការគ្រប់គ្រងច្បាប់ ត្រូវបានគ្រប់គ្រងហើយមានការប្រឹងប្រែងដោយសំខាន់លើកលែងតែតុលាការគឺជាផ្នែកដើម្បីគ្រប់គ្រងច្បាប់តុលាការច្បាប់សាសនាដើម្បីធ្វើឲ្យវា ដែលថាច្បាប់ដែនដីនិងច្បាប់ទូទៅគឺវាអាចត្រូវបានអនុវត្តទៅដល់ឬក៏ត្រូវបានអនុវត្តច្រើនជាងត្រឹមតែសាសនាដែលមាននិកាយផ្សេងៗដូចជាសាសនាពុទ្ធឧទាហរណ៍ ការកាត់ទោសជំទាស់នឹងគ្រូផ្នែកសង្ឃនៃសាសកាតូលិកហើយតឡាការបានកាត់ទោសហើយសមាជិកនៃសាសនាគេបាន សំឡឹងរោគវិធីដើម្បីឲ្យអ្នកកាន់ច្បាប់ជួយដោះស្រាយនៅបញ្ហាជាពិសេសគឺជួយលោកគ្រូសង្ឃ ដើម្បីឲ្យសង្ឃនោះ អាចត្រូវបានទទួលនៅភាពយុត្តិធម៌ចេញដែលចេញមកពីច្បាប់ហើយចឹងហើយសកម្មភាពខ្លះៗដែលនៅដែលអ្នកកាន់ច្បាប់គួរតែធ្វើគឺត្រូវតែគោរពច្បាប់និងផ្ដល់យុត្តិធម៌សម្រាប់សង្ឃនៃសាសនាដែលត្រូវកាត់ទោសនោះហើយ អ្នកកាន់ច្បាប់ត្រូវតែដើរតួនាទីដើម្បីចាញ់ច្បាប់នឹងទទួលតួនាទីដែលតកតងនឹងអនុវត្តច្បាប់ ដើម្បីជួយឲ្យសាសនាវាមានភាពស័ក្តិសមជាមួយនឹងច្បាប់នៃប្រទេស
ក្នុងកដាស់នោះគឺបានធ្វើឲ្យអ្នកច្បុកច្បល់ប៉ុន្តែខ្ញុំចង់បន្ថែមតែមានចំណុចបីនៅក្នុងហ្វីលីពីនដែលអាចនឹងធ្វើឲ្យអ្នកមានអារម្មណ៍ទីមួយនេះគឺតកតងទៅនឹងការយល់ដឹងនៃសេរីភាពសាសនាហើយនឹងប្រទេស នឹងការរៀបការនៅហ្វីលីពីនធ្វើតាមវិធីនៅក្នុងការរើសអើងអំពីការរស់រៀបអាពាហ៍ពិពាហ៍ភេទដូចគ្នាតុលាការកំពូលបានធ្វើឲ្យអាពាហ៍ពិពាហ៍រៀបកម្មរវាងសិទ្ធិប្រភេទដូចគ្នាថែមមិនដែលកើតឡើងនៅប្រទេសហ្វីលីពីនដោយសារតែតុលាការកំពូលនៅហ្វីលីពីនដែលមិនអាចកើតថា បោះឆ្នោតដោយធ្វើការសម្រេចចិត្តអស់នេះយើងទទួលស្គាល់ថាអាពាហ៍ពិពាហ៍នោះមានថាសក្តីយោគដែលនិយាយពីមុននឹងដែលយើងនិយាយមុននឹងក្នុងយោងទៅថាការអាពាហ៍ពិពាហ៍អ្នកមានភេទដូចគ្នានឹងដោយគណៈប្រធានដែលត្រូវបានបណ្ដឹងចេញ ហើយនៅក្រមដែលនៅក្រៅពីសាសនាកាតូលិកជាយាមប្រឆាំងនឹងជំនួយត្រូវការអ្នកប្រចាំតបតានៅក្នុងការធ្វើបាតកម្មដ៏ធំធ្ងន់ធ្ងរនៅក្នុងក្រសួងសិលធម៌នៅក្នុងការចំណាប់អារម្មណ៍តាម ស្វែងច្បាប់នឹងត្រូវបានប្រព្រឹត្តឡើងជាផ្នែកនៃធ្វើតាមវិន័យនៅក្នុងច្បាប់ឥឡូវមកដល់ថាស្ថានភាពដែលថារដ្ឋនេះត្រូវអនុវត្តអំណាចបលិសដើម្បីគ្រប់គ្រងនៅកិច្ចការមកតជនឬហើយចុងក្រោយទៀតគឺថា យើងមានឡើងសភាប្រសិទ្ធភាពដែលអាចផ្ដល់ការអនុញ្ញាតនៅក្នុងប្រទេសអេស៊ីនេះនៅដូចជានៅសារ៉ាឡោះច្បាប់ប៉ាន់សមានរនឹងគឺជាច្បាប់ណែដើម្បីដំណើរការក្នុងចំណោមដោយផ្ដាច់មក ជាវិស័យច្រើនទៀតដែលអាចភាពការទៅរួចនៅការសម្របសម្រួលនៃផ្នែកសាសនាហើយនឹងរដ្ឋាភិបាលហ្វីលីពីនដើម្បីលើកកម្ពស់សន្តិភាពនិងកំបនយុត្តិធម៌និងការរីកចម្រើននៅដែលជាគោលបំណងចម្បងរបស់នៃច្បាប់មូលដ្ឋានហើយខ្ញុំសង្ឃឹមថានៅក្នុងការអនុវត្តនេះនឹងគឺជាថាអ្វីសំខាន់សំអរគុណ ធំធាត់នៅក្នុងភូមិទូចមួយរបស់ខ្ញុំមានបបាក់ណាក្នុងការធ្វើចរិតឲ្យល្អនៅក្នុងវត្តមានដែលអ្នកចាស់ទុំដែលជាអ្នកតំណាងគ្រប់គ្រង
នៅច្បាប់ដែលតកតងនឹងសាសនារបស់ខាងអាហ្វ្រិចហើយវាពិបាកនាំបីប្រព្រឹត្តឡើងនៅក្នុងវត្តមាននៃអ្នកដឹកនាំរបស់សាសនាគ្រីស្ទានពីព្រោះភាគច្រើនសត្វតាអ្នកដឹកនាំសាសនាគ្រីស្ទានហើយនៅក្នុងវត្តការនៃការចំលោះឬក៏នៅក្នុងគ្រួសារឬក៏នៅក្នុងសហគមន៍ផ្នែកណាមួយ ហើយនឹងអ្នកដែលមានកិត្តិយសដែលធ្វើប្រព្រឹត្តដែលមិនត្រឹមត្រូវដោយតាស្ថិរភាពសង្គមក្នុងមានវត្តមានអ្នកដឹកនាំសាសនាទាំងអស់នេះបានផ្ដល់សំណើថាបើសិនមានទៅជារឿងមូលដ្ឋានវិញហើយនៅទួនាទីពិតប្រាកដដល់ត្រឹមត្រូវរបស់សាសនានិងសង្គម ហើយនឹងជួយការរួមចំណែកនៅដែលមានសក្តានុពលដើម្បីធ្វើកើតឡើងនៅច្បាប់ដែលយើងអាចបង្កើតឡើងដោយមិនរើសអើងប្រឆាំងនឹងអ្នកដទៃដើម្បីឲ្យរឿងល្អសម្រាប់សង្គមឬក៏ប្រជាជាតិទាំងមូលនោះឧទាហរណ៍ជាច្រើននៅស្ថិរភាពខាងសង្គមនៅដល់ផ្ដល់យើងថ្មីថ្មីនេះដើម្បីឲ្យ ទៅគូការបារម្ភអស់នេះនឹងចប់អស់ហើយហើយនឹងបន្ថយយ៉ាងច្រើនខ្លាំងក្លាយើងមាននៅក្នុងដៃខ្លួនឯងនៅប្រជាជាតិផ្សេងៗដែលជាអឧបករណ៍ដ៏ធំដុំមានអំណាចដែលសម្រាប់សាសនាដែលអាចមានឥទ្ធិពលចំពោះដែលប្រភេទនៅច្បាប់ដែលយើងមាន ជាពិសេសដោយសារនៅប្រទេសភាគច្រើនដែលប្រជាជាតិប្រជាពលរដ្ឋគឺជាដោយសារថាមានសាសនាហើយពួកគេអាចយកថាក្រុមសាសនាយកនៅមូលដ្ឋានគ្រឹះដែលនិយាយចំពោះគេតើស្អីគេនឹងដែលដើម្បីចំណាយ ถ้ามีการล้างเอาในมีนสันติเพียรดำไปเรียกจำรานตั้งอ๋อคณีดอยมันเอาเมียนการเลิกล้นหรือก็เจียมต้นตาไอเรียงทำไมทำไมนี่สังคมระบอบยังทำยังหนึ่งเตอร์เตะเวงได้ยังมันตกเอาศาสนายังสลับเอาหรือก็ดอยประมาณอันนี้ ศาสนายังได้ปมตรมตรสัมสรับสะโดยจิตถัดเลยจำพวกเนี่ยจะโดยเชียยังเตรียมแต่บางแห่งเตอร์ประเทศจนทายยังบารมปันนาเพราะถ้าเปิดประกอบน้ำมันเนื้อเพื่อจะรันเอาอัดเกะอัดจังดังทายยังตัวตะเกะดังทายยังบารมปันนาไปยังเทวดาโดยชนะตั้งมกเตี้ย អ្នកធ្វើច្បាប់អស់ទាំងនេះនឹងចាំសាសនាមួយក្រុមសាសនាមួយនេះគឺក្រុមមួយនោះឲ្យមូលដ្ឋានគ្រឹះដែលបានបង្កើតបាននៅក្នុងនឹងចាញ់មកពីច្បាប់ដែលធ្វើឲ្យមកក្នុងដើម្បីឲ្យសង្គមអាចបង្កដែលចូលជាមួយគ្នានឹងមូលដ្ឋានគ្រឹះនៃសាសនាដែរ ពាក្យច្រើនគេតែងមិនគ្រប់ពេលទាំងអស់នោះថាដែលត្រូវជាមួយនឹងមូលដ្ឋានគ្រឹះសិទ្ធិមនុស្សដែលយើងព្យាយាមខិតខំពុះពៀរដើម្បីទទួលបានក្នុងប្រទេសផ្សេងៗអស់នេះយើងបញ្ចប់នៅឱកាសដ៏មានតម្លៃនេះដែលអនុញ្ញាតឲ្យយើងចូលមកសន្និសិទ្ធនេះអរគុណចំពោះមិត្តរបស់ខ្ញុំដើម្បីអាចចូលរួមនៅខ្ញុំថាពិភពលោកនឹងមិនដូចគ្នាទៅមុនទេបន្ទាប់ពីការព្រឹត្តិការណ៍នេះទេសូមអរគុណសហការីខ្ញុំសំពោះការបង្ហាញនៅដល់អស្ចារ
crom
khang mau pi bate Dominican Republic hay nang bate Philippines hay nang mau pi bate Nigeria hay nang Zimbabwe hay bơ sân chong bta santane chmuoy chai krom ni muoy ni muoy neu kalai nang nang neu chuan bachum tuuj tuuj nang nang neu chuan som swa kom a chou ruom bơ chong chou chou ruom ang bachum na muoy hay jeung nang samra 15 nati bta ma jeung nang teu bachum bam bai tuuj tuuj ខ្ញុំថានេះគួរឲ្យចាប់អារម្មណ៍ណាស់ថាជាការប្រជុំដ៏គួរឲ្យចាប់អារម្មណ៍ថាចៅក្រមទាំងអស់នេះដែលមានបញ្ហាមែនទៅនៅក្នុងការប្រជុំនឹងឬក៏ទូទាស់នោះទេប៉ុន្តែនៅក្នុងតឡាការអីទេប៉ុន្តែពួកគេជាអ្នកធ្វើការសម្រេចចិត្តដែលយើងបានដែលយើងមានតឡាកាអស់ចៅក្រម3អ្នកដ៏អស្ចារ្យស្រស់ដែលសំខាន់ចំពោះហើយដូចថាសូមបង្ហាញការលើកទឹកចិត្តដោយផ្ទះដៃ